បើយើងមើលទៅព្រះគម្ពីរយូហានចំពុក4ខ24ព្រះយេស៊ូវទ្រង់បានមានប្រាប់បន្ទូលថាយើងត្រូវថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតសេចក្តីពិតគឺជាព្រះបន្ទូលរបស់ព្រះឯព្រះទ្រង់ជាវិញ្ញាណដូចនេះយើងត្រូវថ្វាយបង្គំព្រះអង្គដោយវិញ្ញាណហើយការថ្វាយបង្គំព្រះអង្គដោយវិញ្ញាណគឺមានន័យថាអនុញ្ញាតឲ្យវិញ្ញាណរបស់យើងចូលទៅចំពោះប្រវត្តិមានរបស់ព្រះអង្គដោយវិញ្ញាណដើម្បីស្វែងរកនៃការប្រកបស្និទ្ធស្នាលនិតខាងឯវិញ្ញាណជាមួយនឹងព្រះអង្គដោយសារការថ្វាយបង្គំគឺត្រូវថ្វាយបង្គំដោយវិញ្ញាណបានជាគ្រូគង្វាលតែតែលើកទឹកចិត្តពួកជំនុំនៅពេលដែលពួកគាត់ចូលមកក្នុងព្រះវិហារដើម្បីថ្វាយបង្គំព្រះគឺឲ្យគាត់ចំណាយពេលហើយរក្សាភាពស្ងៀមស្ងាត់នៅចំពោះព្រះដើម្បីអីដើម្បីឲ្យវិញ្ញាណរបស់យើងផ្ចង់ចូលទៅក្នុងការទំនាក់ទំនងជាមួយនឹងព្រះប៉ុន្តែគ្រីស្ទបរិស័ទមួយចំនួននៅពេលដែលគាត់ទៅថ្វាយបង្គំព្រះអង្គគាត់មានវត្តមាននៅក្នុងព្រះវិហារដែលគាត់កំពុងថ្វាយបង្គំមែនប៉ុន្តែវិញ្ញាណរបស់គាត់នៅកន្លែងលក់ដូរវិញ្ញាណរបស់គាត់នៅបញ្ហាផ្សេងទៀតដែលនៅខាងក្រៅបងប្អូនខ្លះកំពុងតែថ្វាយបង្គំគាត់នៅឆ្លៀតតាមដានព័ត៌មានតាមដានប្រព័ន្ធការងាររបស់គាត់ទំនាក់ទំនងប្រស័យតាក់ទងការងាររបស់គាត់តាំងពីចាប់ផ្ដើមកម្មវិធីរហូតដល់បញ្ចប់កម្មវិធីបើគាត់ថ្វាយបង្គំព្រះអង្គដោយរបៀបនេះតើធ្វើម៉េចឲ្យវិញ្ញាណរបស់គាត់អាចចូលទៅចំពោះប្រវត្តិមានព្រះអង្គខាងឯវិញ្ញាណហើយប្រកបស្និទ្ធស្នាលនៅជាមួយនឹងព្រះបានពីព្រោះបើគាត់មកព្រះវិហារតែរូបកាយហើយវិញ្ញាណរបស់គាត់នៅកន្លែងធ្វើការឬក៏នៅកន្លែងផ្សេងទៀតដែលកំពុងប្រឈមជាមួយនឹងបញ្ហាផ្សេងជំនួយរបស់គាត់នេះជាការធ្វើប្រហែលរបស់គ្រីស្ទបរិស័ទដែលធ្វើឲ្យការថ្វាយបង្គំរបស់ពួកគាត់បាត់បង់តម្លៃស្នូលហើយអេរយាប័តនៃការថ្វាយបង្គំរបស់គាត់មានលក្ខណៈដូចនឹងសាសនាចុះសម្រាប់លោកអ្នកបងប្អូនតើវិញ្ញាណបងប្អូននៅឯណាពេលដែលលោកអ្នកបងប្អូនចូលមកចំពោះប្រវត្តិមានរបស់ព្រះដើម្បីថ្វាយបង្គំព្រះអង្គតើវិញ្ញាណបងប្អូននៅឯណានៅចំពោះព្រះអង្គឬក៏នៅកន្លែងធ្វើការឬនៅកន្លែងដទៃផ្សេងទៀតដែលលោកអ្នករាប់ថាជាកន្លែងសំខាន់ដែលត្រូវគិតដែលត្រូវដោះស្រាយសូមពិចារណាពេលដែលលោកអ្នកបងប្អូនចូលមកចំពោះព្រះអង្គដើម្បីថ្វាយបង្គំសូមតម្រង់ចិត្តគំនិតវិញ្ញាណលោកអ្នកបងប្អូនឲ្យនៅចំពោះព្រះអង្គហើយបង្កើតនូវទំនាក់ទំនងស្និទ្ធស្នាលជាមួយព្រះអង្គចុះយើងធ្វើម៉េចដើម្បីឲ្យយើងអាចថ្វាយបង្គំព្រះអង្គដោយភាពស្និទ្ធស្នាលខាងឯវិញ្ញាណបាន